ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាពិធីមង្គលការកូនប្រុសឯកឧត្តមវិញសខុនកាលពីយប់មិញនេះពិតជាអធិកអធមខ្លាំងណាស់រហូតមហាជនលន់មាត់បែបនេះថាចាសជឿជាក់ថាប្រិយមិត្ត ប្រហែលជាបានឃើញទិដ្ឋភាពមង្គលការដ៏ស្រស់ស្អាតផ្អើលពេញ ក្នុងនោះផងដែរអ្វីដែលកាន់តែធ្វើឲ្យមហាជនសរសើរមិនដាច់ពីមាត់នោះគឺពិធីមង្គលការរបស់កូនប្រុសឯកឧត្តមវិញសខុនគេបានឃើញមានការរៀបចំតុបតែងយ៉ាងប្រណិតនិងស្រស់ស្អាតបំផុតរៀបដូចឋានសួគ៌ក្រៅមេឃឲ្យមង្គលការនេះដែរត្រូវបានសាធារណជនលើកឡើងថាជាពិធីដ៏ធំមួយ នៅដើមឆ្នាំ2026ចា៎ចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាបនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា